គ្រប់យ៉ាងมันអាចប៉ាន់ស្មានការកើតក្នុងកំណត់របស់អ្នកដទៃទេខ្លះគេមិនសប្បាយចិត្តក្នុងអំពើល្អដែលយើងកំពុងធ្វើឡើងព្រោះគេច្រណែននឹងយើងដែលគេមិនបានធ្វើដូចយើងលោកអ្នកបន្តដំណើរធ្វើអំពើល្អទៅមុខទៀតសូមកុំឈប់ធ្វើអំពើល្អដោយគ្រាន់តែពាក្យសម្ដីអវិជ្ជមានរបស់អ្នកដទៃនោះត្រូវរឹងមាំឡើងចំពោះសេចក្តីល្អនេះមនុស្សអាក្រក់ធ្វើបានដោយការលំបាកដូចជាអស់ឫស្សីបញ្ច្រាសចុងឯមនុស្សល្អធ្វើល្អបានដោយងាយដូចជាគេបកសម្បកចេកទុំអំពើល្អជាហេតុឲ្យកើតសេចក្តីសុខដល់ជនណាដែលបានប្រព្រឹត្តហើយអំពើអាក្រក់ជាហេតុឲ្យកើតសេចក្តីទុក្ខដល់ជនណាដែលបានប្រព្រឹត្តធ្វើហើយ